ថានោះគឺជាខ្មោចតែស្លៀករូបវែងពណ៌សប៉ុន្តែអត់មានក្បាលនោះទេសាយ័នសួស្តីប្រិយមិត្តដែលកំពុងតាមដានស្ដាប់រឿងខ្មោចផ្សាយចេញពី Channel អមនុស្សជាបន្តលោកអ្នកនឹងបានទទួលស្ដាប់រឿងរបស់អ្នកមីងម្នាក់ដែលរឿងនឹងមានចំណងជើងថាព្រាយស្វាយដាច់ក្បាលនិយាយពីរឿងដ៏គួរឲ្យខ្លាចមួយនេះគឺវាបានកើតឡើងចំពោះខ្ញុំតាំងពីឆ្នាំ1990ម្ល៉េះកាលនោះខ្ញុំទើបតែមានអាយុ11-12ឆ្នាំប៉ុណ្ណោះប៉ុន្តែរហូតមកដល់ពេលនេះហេតុការទាំងប៉ុន្មានគឺនៅដក់ជាប់ក្នុងខួរក្បាលនៅឡើយទេខ្ញុំជាអ្នកខេត្តកំពង់ឆ្នាំងហើយកាលនោះនៅចុងភូមិរបស់ខ្ញុំគឺមានដើមស្វាយដ៏ធំសម្បើមមួយមិនដឹងថាដើមនឹងសល់មកតាំងពីជំនាន់ណាទេដឹងត្រឹមថាវាមានទំហំធំមែនទែនដល់ថ្នាក់ខ្ញុំឱបមិនជុំទាល់តែសោះនិយាយពីផ្ទះរបស់ខ្ញុំក៏ជាផ្ទះមួយដែលនៅចុងភូមិដែរផុតពីផ្ទះខ្ញុំទៅគឺជាដីវាលទំនេរមួយហើយផុតពីដីវាលនឹងទើបដល់ដើមស្វាយធំមួយដើមនោះជាធម្មតាខ្ញុំនឹងក្មេងៗ ក្នុងភូមិដតីឧស្សាហ៍ទៅលេងនៅក្រោមដើមស្វាយនឹងណាស់ទោះបីធ្លាប់ឮចាស់ៗនិយាយថាដើមនឹងមានខ្មោចមានព្រាយក៏ដោយហើយមូលហេតុដែលហ៊ាននាំគ្នាទៅលេងក៏ដោយសារពួកយើងមិនធ្លាប់បានជួបអ្វីនៅទីនោះទេសូម្បីពុករបស់ខ្ញុំដែលធ្លាប់ប្រាប់ខ្ញុំថាមិនឲ្យទៅលេងក្បែរដើមនឹងក៏ដោយក៏គាត់ធ្លាប់យកគោទៅចងនៅពីក្រោមដើមស្វាយនឹងដែរខ្ញុំចាំបានថាមានប្រលប់មួយខ្ញុំនឹងក្មេងៗដតីក្នុងភូមិបាននាំគ្នាដើរលេងនៅតាមវាលស្រែដែលទើបនឹងច្រូតរួចថ្មីថ្មីដល់ពេលឃើញមេចាប់ផ្ដើមងងឹតខ្លាំងពួកយើងក៏នាំគ្នាវិលត្រឡប់មកផ្ទះវិញពេលដើរជិតដល់ដើមស្វាយនោះមិត្តខ្ញុំមួយចំនួនក៏បានប្រឡែងនឹងរត់ដេញគ្នាលេងហើយខ្ញុំក៏បានចូលរួមនឹងគេដែរក្រោយពេលទាត់មិត្តម្នាក់បានមួយជើងចំគូតឬសុះផ្លាច់ខ្ញុំក៏ប្រញាប់រត់គេចទៅពួននៅពីក្រោយដើមស្វាយធំមួយដើមនោះខ្ញុំមិនដឹងថាខ្លួនឯងសន្លប់ឬមួយក៏ជួបរឿងអ្វីឲ្យប្រកបទេដឹងត្រឹមថាកំឡុងពេលពួនមិត្តភ័ក្ដិនៅពីក្រោយដើមស្វាយនោះបានមួយភ្លែតខ្ញុំស្រាប់តែកើតអាការៈងងឹតមុខទាំងដែលពីមុនមកខ្ញុំមិនធ្លាប់បែបនឹងទាល់តែសោះរួចទៅខ្ញុំក៏លែងដឹងអីពីត្រឹមនឹងតែម្ដងពេលដឹងខ្លួនមកវិញក៏ឃើញថាខ្លួនឯងកំពុងតែអង្គុយដដែលគ្រាន់តែខ្នងនឹងវាបានផ្អែកទៅដើមស្វាយនោះចំណែកមេឃក៏ប្រែទៅជាងងឹតឈឹងបាត់ទៅហើយបើសិនជាសន្លប់មែនប្រហែលជាសន្លប់ខ្ទង់10ទៅ15នាទីប៉ុណ្ណោះឯងបំរុងនឹងក្រោកដើរទៅផ្ទះខ្ញុំស្រាប់តែឈឺបាត់ជើងតូចដល់អញ្ចឹងខ្ញុំក៏បាត់ជើងតូចនៅកន្លែងដែលកំពុងអង្គុយនឹងតែម្ដងភ្លាមៗខ្ញុំស្រាប់តែមានអារម្មណ៍ចង់ងាកមើលទៅខាងឆ្វេងដៃមិនមែននៅសុកសុកចង់ងាកនោះទេវាហាក់ដូចជាមានអ្វីមួយនាំអញ្ចឹងដល់ពេលងាកទៅក៏ស្រាប់តែឃើញអ្វីម្យ៉ាងសសោះខ្ញុំប្រញាប់ងាកមកវិញនឹងគិតម្នាក់ឯងថាតើវាជាអ្វីឲ្យប្រកបដោយចង់ដឹងច្បាស់ខ្ញុំក៏ងាកមើលទៅម្ដងទៀតក៏ស្រាប់តែឃើញច្បាស់ពិតមែនថានោះគឺជាខ្មោចដែលស្លៀករូបវែងពណ៌សប៉ុន្តែអត់មានក្បាលនោះទេឃើញហើយធ្វើឲ្យខ្ញុំភ័យញ័រដៃញ័រជើងតែម្ដងចង់ក្រោករត់ដែរតែក្រោកមិនរួចបានត្រឹមតែវាជើង3ជើង4ដូចគោអញ្ចឹងទោះតែវាផុតដើមស្វាយនឹងបានបន្តិចទើបខ្ញុំអាចក្រោករួចបន្ទាប់មកក៏រត់ទៅផ្ទះយ៉ាងលឿនអារម្មណ៍ខ្លាចខ្លាចអញ្ចឹងទេតែកំឡុងពេលរត់នឹងគឺចេះតែងាកក្រោយម្ដងជាពីរដងមើលទៅក្រោមដើមស្វាយនោះប៉ុន្តែពេលហ្នឹងគឺខ្ញុំមិនបានឃើញមានអ្វីទៀតទេទៅដល់ផ្ទះខ្ញុំមិនហ៊ាននិយាយរឿងអ្វីប្រាប់នរណាម្នាក់ហើយដោយសារអ្នកគ្រប់គ្នានៅក្នុងផ្ទះគឺសុទ្ធតែធ្លាប់បានហាមថាមិនឲ្យខ្ញុំទៅលេងកន្លែងនោះឡើយហើយថ្ងៃនោះក៏ទុកថាសំណាងដែរដែលខ្ញុំមិនធ្លាក់ខ្លួនឈឺដោយសារហេតុការណ៍លងមិនឡាយនឹងបើសិនជាធ្លាក់ខ្លួនឈឺប្រកាសជាកិច្ចពីត្រូវមាត់មិនរួចឡើយមិនដឹងជាយ៉ាងម៉េចទេថ្ងៃមួយម៉ែខ្ញុំក៏និយាយរឿងអំពីដើមស្វាយនឹងប្រាប់កូនកូនទាំងដែលពួកយើងមិនបានសួរឬនិយាយអ្វីពាក់ព័ន្ធជាមួយដើមស្វាយនឹងទាល់តែសោះគាត់ថាពីមុនមកដើមស្វាយនឹងមិនធ្លាប់មានខ្មោចខ្មាំងស្អីទេតែមានយុគមួយមានអ្នកភូមិ2-3នាក់ដែលគេថាយុគរកត្រីរកកង្កែបបានឃើញភ្លើងចម្លែកជាច្រើនដុំហោះមកពីណាមិនដឹងទេគឺហោះចូលក្នុងដើមស្វាយចិត្តផ្ទះខ្ញុំនឹងឯងចាប់តាំងពីពេលនោះមករឿងចម្លែកចម្លែកក៏ចាប់ផ្ដើមកើតមានឡើង
ដោយអ្នកខ្លះគេបានឃើញជារបៀបដុំភ្លើងឯអ្នកខ្លះទៀតគឺឃើញជារូបរាងស្រស់ស្រស់តែម្ដងខ្ញុំឯនេះពិតជាតក់ស្លុតនឹងអ្វីដែលម៉ែរៀបរាប់មែនទែនព្រោះខ្ញុំក៏ជាជនរងគ្រោះម្នាក់ដែលធ្លាប់ត្រូវខ្មោចព្រាយលងនៅទីនោះដែររំលងពីនឹងមកបានមួយរយៈទៀតរដូវស្វាយផ្លែក៏បានមកដល់ពីមុនមកពេលដែលមិនទាន់ជួបការលងបន្លាចឲ្យតែដល់រដូវស្វាយផ្លែខ្ញុំនិងមិត្តភ័ក្តិក្នុងភូមិតែងតែនាំគ្នាទៅគប់ដើម្បីយកមកញ៉ាំជាមួយនឹងអំបិលម្ទេសឬយកមកធ្វើជាទឹកត្រីជាដើមប៉ុន្តែម្ដងនេះចង់អ្នកណាមកហៅមកបបួលយ៉ាងម៉េចក៏ខ្ញុំមិនខ្ចីទៅដែរដល់ថ្នាក់គេបេះផ្លែបានមកហើយយកមកឲ្យខ្ញុំក៏ខ្ញុំមិនខ្ចីញ៉ាំទៀតស្វាយខ្ចីស្វាយចាស់មិនញ៉ាំពិតមែនប៉ុន្តែពេលស្វាយនឹងទុំខ្ញុំនេះទប់ចិត្តមិនបានទេព្រោះអីតាំងពីត្រូវខ្មោចលងលើកនោះម្ដងមកខ្ញុំដូចជាខកខានទៅក្បែរដើមស្វាយនឹងយូរថ្ងៃយូរខែដែរហើយឯអារម្មណ៍ខ្លាចដើមស្វាយនឹងក៏វាបានរសាយទៅខ្លះដែរមានថ្ងៃមួយខ្ញុំនឹងបងប្រុសរបស់ខ្ញុំក៏បានបរទេសដឹកអាចគូទៅដាក់ស្រែព្រលប់បន្តិចទើបមកគ្នាវិលត្រឡប់មកផ្ទះវិញដែលផ្លូវទៅនិងផ្លូវមកវិញគឺត្រូវបកាត់ដើមស្វាយដ៏គួរឲ្យខ្លាចមួយនោះឯងមានអីពេលទៅជិតដល់ដើមស្វាយមួយនោះទាំងខ្ញុំហើយនឹងបងប្រុសក៏ស្រាប់តែបានឮសំឡេងដូចគេអង្រួនមែកស្វាយអញ្ចឹងដល់ពេលក្រឡេកមើលទៅលើដើមបែរជាមិនឃើញមានអ្វីទៅវិញពួកយើងទាំងពីរដូចជាមានអារម្មណ៍ដឹងរួចទៅហើយថានោះគឺជាការលងបន្លាចប៉ុន្តែដល់ពេលមើលទៅលើដើមមិនឃើញមានអ្វីពួកយើងក៏មិនខ្ចីខ្លាចមិនត្រឹមតែប៉ុណ្ណោះក្រោយពេលគេអង្រួនមែកស្វាយនឹងហើយពួកយើងទាំងពីរក៏បានឮសំឡេងស្វាយទុំធ្លាក់ពេលនោះបងប្រុសរបស់ខ្ញុំក៏បានដេញឲ្យខ្ញុំចុះទៅរើសស្វាយទុំដែលពួកយើងបានឮសំឡេងវាជ្រុះធ្លាក់អំបាញ់មិញនេះដោយសារមេឃមិនទាន់ងងឹតខ្លាំងហើយដោយសារមានបងប្រុសជាគ្នាផងនោះខ្ញុំក៏ចុះទៅរកមើលស្វាយទុំដែលបានជ្រុះធ្លាក់ប៉ុន្តែពេលទៅដល់ក្រោមដើមនឹងបែរជារកស្វាយទុំមួយផ្លែមិនឃើញតតែសោះកំឡុងពេលរកមិនឃើញនោះខ្ញុំស្រាប់តែបានឮសំឡេងស្វាយធ្លាក់ប៉ះស្លឹកប៉ះមេឃមកពីខាងលើសាជាថ្មីដំបងខំយកដៃបាំងពីលើក្រែងលោស្វាយនឹងវាធ្លាក់មកចំក្បាលប៉ុន្តែក្រោយពេលបាំងហើយបែរជាមិនឮសំឡេងស្វាយធ្លាក់មកដល់ដីទាល់តែសោះដល់អញ្ចឹងខ្ញុំក៏ងើយក្បាលមើលទៅលើស្រាប់តែឃើញខ្មោចអត់ក្បាលដែលខ្ញុំជួបលើកមុននោះកំពុងតែអង្គុយយល់ជើងយ៉ាងគួរឲ្យព្រឺក្បាលចាំបង្កាលគ្រាន់តែងើយទៅឃើញភ្លាមខ្ញុំក៏ដាក់មេផាយរត់ទៅផ្ទះចោលបងប្រុសតែម្ដងដោយទម្លាប់ការលើកមុនអញ្ចឹងគឺរត់បណ្ដើងាកមើលក្រោយបណ្ដើដំបងឡើយខ្ញុំងាកមើលទៅដើមស្វាយនឹងប៉ុន្តែមិនឃើញខ្មោចនោះទៀតទេដល់ពេលងាកម្ដងទៀតមើលទៅបងប្រុសបែរជាឃើញគាត់នឹងកំពុងអង្គុយនៅលើរទេះធ្វើមុខឆ្ងល់ដល់ពេលងាកម្ដងទៀតទើបឃើញគាត់វាយគោឲ្យដើរមកផ្ទះពេលមកដល់ផ្ទះពួកយើងក៏ជជែកគ្នាអំពីរឿងនោះក្រោយពេលគាត់ដឹងថាខ្ញុំជួបអ្វីបងប្រុសក៏ធ្វើមុខភ័យភ័យព្រោះអីគាត់មិនដែលបានជួបការលងបន្លាចនៅនឹងដើមស្វាយនោះទេហើយគាត់ក៏មិនដែលដឹងដែរថាអ្នកផ្ទះខ្លួនឯងបានជួបការលងបន្លាចនៅទីនោះចាប់តាំងពីពេលនឹងមកក្រុមគ្រួសារខ្ញុំក៏លែងរវល់ជាមួយនឹងដើមស្វាយមួយនោះមិនដែលសូម្បីងាកមើលរំលងមកបានប្រហែលជា5ឆ្នាំមិនដឹង6ឆ្នាំមិនដឹងដើមស្វាយនឹងក៏បានងាប់ទៅមិនដឹងថាមូលហេតុអ្វីទេសូម្បីដើមស្វាយដែលដុះនៅក្នុងបរិវេណដីផ្ទះខ្ញុំនឹងក៏ងាប់អស់ពីបីដើមដំណាលគ្នានឹងផងដែរតាមមើលអាចមកពីជំងឺឬមកពីសត្វស៊ីពីខាងក្នុងមកក៏ថាបាន